ជាសូមជម្រាបសួរទ្រតេស្និកជនលោកអ្នកកំពុងតាមដានទស្សនានៅក្នុងកម្មវិធីដំណឹងពេលល្ងាចរបស់ទូរទស្សន៍ BTV នៅល្ងាចនេះលោកអ្នកជួយជាមួយនឹងខ្ញុំស៊ូជិនរួមជាមួយនឹងលោកសុភ័ក្រលោកនេះជាទីមេត្រីបានដើរនៅព័ត៌មានដំបូងនៅក្នុងយុគសម័យបដិវត្តឧស្សាហកម្មចំនួនទី 4ក៏ដូចជាយុគសម័យបន្តទៅទៀតនេះដែលរួមមានវិទ្យាសាស្ត្របច្ចេកវិទ្យានិងនវានុវត្តន៍ជាកត្តាលេខដ៏សំខាន់ជួយឲ្យរីកចម្រើនដល់អភិបាល
មវិទ្យាសាស្ត្របច្ចេកវិទ្យានិងនវានុវត្តន៍បានលើកឡើងក្នុងសិក្ខាសាលាស្តីអំពីបំរែបំរួលផ្នែក Digital ដែលរៀបចំដោយវិទ្យាស្ថានជាតិវិទ្យាសាស្ត្របច្ចេកវិទ្យានិងនវានុវត្តន៍នៅថ្ងៃ6សីហា2020ថាក្រុមការដឹកនាំរបស់សម្តេចយជូនាយករដ្ឋមន្ត្រីកម្ពុជាបានកំពុងផ្តល់អាទិភាពទៅលើវិស័យវិទ្យាសាស្ត្របច្ចេកវិទ្យានិងនវានុវត្តន៍ក្នុងនោះក្នុងយុគសម័យឧស្សាហកម្មចំនួនទី4និងយុគសម័យថ្មីបន្តទៀតដែលរួមមានវិទ្យាសាស្ត្របច្ចេកវិទ្យានិងនវានុវត្តន៍គឺជាកាតាលីករដែលអាចជួយរីកចម្រើនបានដល់អភិបាលកិច្ចរដ្ឋបាលវិស័យឧស្សាហកម្មកសិកម្មផលិតកម្មនិងវិស័យជាច្រើនទៀតដូច្នេះយើងត្រូវចូលរួមឲ្យបានសកម្មនិងត្រូវសិក្សារៀនបន្តដើម្បីគ្រប់គ្រងដល់ការអភិវឌ្ឍប្រទេសដោយប្រើវិទ្យា Digital ក្នុងជីវភាពរស់នៅប្រចាំថ្ងៃទាំងការងារប្រចាំថ្ងៃនិងការរៀនបន្តពេញមួយជីវិតជំនួយបញ្ហានេះដែរអាចារ្យរំទេសរដ្ឋមន្ត្រីបានផ្ដល់យោបល់ជាធានចម្បងដែលរួមមាននយោបាយបញ្ញត្តិខ្លឹមសារគោលប្រយោជន៍នៃវិទ្យា Digital បំរែបំរួលផ្នែក Digital និងដំណោះស្រាយនៃបញ្ហាប្រឈមក្នុងការងារប្រចាំថ្ងៃជាដើមការបដូការគិតទម្លាប់អេរិយាបតក្នុងជីវភាពនិងការងារប្រចាំថ្ងៃក្នុងសង្គម Digital រួមជាមួយរចនាសម្ព័ន្ធនិងអភិបាលកិច្ចនៃប្រព័ន្ធ Digital កលានុវត្តភាពនិងបញ្ហាប្រឈមទៅលើការអនុវត្តវិទ្យា Digital ជាមួយគ្នានេះដែរអាចារ្យដំកតិស្ថាបនិកបានរំលឹកផងដែរថាក្នុងនាមជាក្រសួងទទួលបន្ទុកផ្នែកវិទ្យាសាស្ត្រនិងបច្ចេកវិទ្យាទៅថ្ងៃខាងមុខយ៉ាងយូរនៅចុងឆ្នាំ2020នេះលំហូរឯកសារទាំងឡាយរួមទាំងការចុះហត្ថលេខាផងដែរនឹងត្រូវធ្វើឡើងតាមប្រព័ន្ធអនឡាញស្ទើរតែទាំងអស់ដែលជាការជំរុញកាត់បន្ថយការប្រើក្រដាសស្នាមស្ទើរទាំងស្រុងដូច្នេះការពង្រីកចំណេះដឹងមានសារៈសំខាន់ណាស់ក្នុងការឈោងចាប់យកកលានុវត្តថ្មីនៅក្នុងប្រព័ន្ធបច្ចេកវិទ្យា